បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រៃដែរមានអត្ថបទព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាគួរឲ្យកោតសរសើរព្រឹកនេះអុកញ៉ាបាទលេងនវត្រាឧបត្ថម្ភទឹកប្រាក់ចំនួន100លានរៀលជូនកាកបាទក្រហមកម្ពុជាបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទនៅព្រឹកថ្ងៃទី8ខែឧសភាឆ្នាំ2019មានវិធីអបអរសាទរខួបបាទ156ទិវាពិភពលោកកាកបាទក្រហមនិងអធិច័ន្ទក្រហមបាទ8ឧសភាដែលវិធីនេះធ្វើឡើងនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញក្រោមការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីប្រជាជាតិកម្ពុជាក្រុមនោះផងដែរអង្គញាលេងនវត្រាក៏បានធ្វើការឧបត្ថម្ភទឹកប្រាក់ចំនួន100លានរៀលជូនកាកបាទក្រហមកម្ពុជាដោយលោកបានបង្ហោះរូបភាពព្រមទាំងការបានសរសេរសារយ៉ាងដូចនេះថានៅថ្ងៃនេះខ្ញុំចូលរួមកម្មវិធីកាកបាទក្រហមបាទអធិច័ន្ទក្រហមបាទផ្ដល់ចំនួន100លានរៀលជូនបាទចូលរួមជួយសង្គមបាទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា